ជំរាបសួរលោកគ្រូខ្ញុំបាទឈ្មោះអង្គជាដាវីតមកពីក្រុម SU10 អញ្ចឹងថ្ងៃនេះដែរខ្ញុំមកធ្វើវីដេអូពាក់ព័ន្ធជាមួយនឹង project midterm អញ្ចឹងproject midterm យើងថ្ងៃនេះយើងធ្វើពីការបង្ហាញនៅ user ដើមរបស់យើងហើយនឹងយើង switch ទៅកាន់ user ថ្មីរបស់យើងនិងបង្កើត folder ដើម្បី list នៅក្នុង folder ថ្មីរបស់យើងហើយបន្ទាប់មកយើងធ្វើការ exit ដើម្បីត្រឡប់មក user ដើមរបស់យើងវិញអញ្ចឹងឥឡូវយើងធ្វើការ start នៅ server របស់យើងអូខេឥឡូវយើងបានចូលមកដល់ server របស់យើងឥឡូវយើងធ្វើការ login ទៅលើ user ដើមរបស់យើងអូខេអញ្ចឹងឥឡូវខ្ញុំបង្ហាញពី user របស់ខ្ញុំឈរនៅលើ home ហើយ user របស់ខ្ញុំ David ធ្វើមកអញ្ចឹងឥឡូវយើងធ្វើការ add ទៅលើ user របស់យើងអូខេឥឡូវយើងបានបង្កើតនៅ user របស់យើងហើយអញ្ចឹងឥឡូវយើងធ្វើការ set password ទៅលើ user របស់យើងអូខេអូសេខអូខេចូលឥឡូវយើងធ្វើការ switch user អូខេឥឡូវយើងធ្វើការឈរនៅលើ user ថ្មីហើយធ្វើការ pwd whoami user ដែលខ្ញុំបានបង្កើតមិញអញ្ចឹងឥឡូវយើងធ្វើការដាក់បង្កើត folder មួយអូខេយើងធ្វើការបង្កើតហើយអញ្ចឹងឥឡូវធ្វើការបង្កើតមួយទៀតអូខេអញ្ចឹងឥឡូវយើងធ្វើការ exit ដើម្បីចូលមកកាន់ user ដើមយើងវិញអូខេឥឡូវយើងចូលមកកាន់ user ដើមយើងវិញហើយយើងនឹងវាយ comment ដើម្បីស្វែងរកតន័យដែលយើងបានបង្កើតមិញអូខេអញ្ចឹងuser com គេមកអស់ហ្នឹងគឺតែខ្ញុំបង្កើតមុននឹងបន្តិចអញ្ចឹងវីដេអូខ្ញុំគឺមានតែប៉ុណ្្នឹងសូមអរគុណលោក